មហាព្រឹត្តិការណ៍បើកការដ្ឋានប្រជិះហ្វូណាដេជោប្រជិះហ្វូណាដេជោត្រូវបានបើកការដ្ឋានសាងសង់ជាផ្លូវការនៅថ្ងៃទី5ខែសីហាឆ្នាំ2024ក្រោមអធិបតីភាពដ៏ខ្ពង់ខ្ពស់សម្តេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាគម្រោងនេះមានចលនាជាតិនិយមខ្ពស់បំផុតដែលពុំធ្លាប់មានចាប់ពីថ្ងៃក្រោយរំដោះ7មករាឆ្នាំ1979ក្នុងបរិយាកាសសុខសន្តិភាពពេញលេញបានផ្ដល់ឱកាសឲ្យកម្ពុជាមានឱកាសកសាងឡើងវិញនៅបណ្ដាញផ្លូវទឹកដ៏សំខាន់របស់អាណាចក្រខ្មែរក្រោយកប់បាត់ជិត 2,000 ឆ្នាំប្រជិះមួយនេះវាមិនគ្រាន់តែជាគម្រោងហេដ្ឋារចនាសម្ព័ន្ធតែប៉ុណ្ណោះទេប៉ុន្តែមានសារស្មារតីរួមគ្នាគឺជានិមិត្តរូបនៃការរួមគ្នារបស់ខ្មែរដែលជាក្តីសង្ឃឹមនិងភាពមុតមមបញ្ជាក់អំពីការកសាងនូវសក្តានុពលដើម្បីពង្រឹងនូវឯកភាពជាតិកិត្យានុភាពនិងអធិបតេយ្យភាពរបស់កម្ពុជាប្រជិះហ្វូណាដេជោគឺជានិមិត្តរូបនៃសាមគ្គីភាពជាតិខ្មែរដ៏រឹងមាំដែលត្រូវបានផ្ដួចផ្ដើមគំនិតដោយខ្មែរសាងសង់នៅលើទឹកដីខ្មែរដើម្បីផលប្រយោជន៍ខ្មែរពិតប្រាកដប្រជិះហ្វូណាដេជោគឺជាប្រជិះប្រវត្តិសាស្ត្ររបស់កម្ពុជាដែលជាសរសៃឈាមនិងដង្ហើមសេដ្ឋកិច្ចថ្មីសម្រាប់ថ្ងៃអនាគតដើម្បីប្រយោជន៍ប្រជាជនជារបស់ប្រជាជនកម្ពុជាហើយក៏ជានិមិត្តរូបនៃសាមគ្គីភាពជាតិខ្មែរដ៏រឹងមាំដែលតម្កល់ផលប្រយោជន៍ជាតិនិងប្រជាជនជាធំ។